ជម្រាបសួរអតិជនទាំងអស់គ្នាវីដេអូនេះនាងខ្ញុំចង់បង្ហាញអំពីរមុខទំនិញដែលមាននៅក្នុងក្រុមហ៊ុនផ្ទាល់ដែលសិតសង់តែជាអីវ៉ាន់ផ្ដាច់មុខដែលនាំចេញពីរោងចក្រផ្ទាល់នៅក្នុងនោះក៏មានដូចជាទូឯកសារជាច្រើនប្រភេទទូដៃសវត្ថិភាព brand Goodwill និង brand Handmeទូ Classe ដែលមានគុណភាពខ្ពស់ brand SOGC Smart Freezer និងអីវ៉ាន់ផ្សេងៗទៀតជាច្រើនមុខដែលមាននៅក្នុងនោះផងដែរបើសិនជាលោកអ្នកមានចំណាប់អារម្មណ៍ចង់យកទៅលក់បន្តឬមួយក៏ចង់យកទៅប្រើប្រាស់អាចទំនាក់ទំនងមកលេខទូរស័ព្ទទាំងពីរខ្សែនៅក្នុងវីដេអូនេះបានសូមអរគុណចំពោះការគាំទ្រនៅខាងក្រុមហ៊ុនយើងខ្ញុំ